បច្ចេកទេសចិញ្ចើមស្អាតក៏អាចផ្លាស់ប្ដូរមុខឲ្យក្មេងបានដែរណាបើសិនជាយើងគូសចិញ្ចើមខុសគឺមុខយើងនឹងចាស់តែម្ដងហើយខ្មៅដៃត្រូវចិត្តឲ្យមុខស្ដើងសំប៉ែតខ្លាំងមែនទែនហើយត្រូវមានពណ៌សូកូឡាមួយពណ៌ខ្មៅមួយឬក៏យើងចង់ប្រើពណ៌ខ្មៅសុទ្ធក៏បានឬក៏សូកូឡាសុទ្ធក៏បាន brand ផ្លូវអ្នកទាំងអស់គ្នាដឹងហើយមិនថាខ្មៅដៃមិនថាប្រភេទ color ថ្ពាល់ contour ជក់សុទ្ធតែជាផលិតផលដែលមានគុណភាពហើយអាចជំនួសផលិតផលប្រទេសសៀមអា100%តែម្ដងចំពោះខ្មៅដៃដែលគ្រូនឹងត្រៀមជ្រៀតសរសៃនៅក្នុងវីដេអូនេះគឺយើងប្រើលេខកូដ01ពណ៌ខ្មៅនិងលេខកូដ02ពណ៌សូកូឡាមុននឹងជ្រៀតបើសិនជាយើងមានអារម្មណ៍ថាមុខរៀងឡើងប្រេងគឺយើងអាចធ្វើការផ្អាប់ផ្អាប់ពងតិចមកដើម្បីឲ្យមុខយើងស្ងួតងាយស្រួលនៅក្នុងការជ្រៀតហើយជាទម្លាប់នៃ style របស់គ្រូភាគច្រើនគឺគ្រូប្រើពណ៌ខ្មៅមុនដើម្បីធ្វើជាសរសៃគោលពីមួយសរសៃទៅមួយសរសៃហ្នឹងគឺចន្លោះគ្នាតិចតិចគឺអត់ឲ្យជាប់គ្នាពេកទេហើយសរសៃគោលនេះឆូតដបងដបងអ្នកទាំងអស់គ្នាអាចមើលទៅឃើញអត់សូវស្អាតទេដោយសារតែវាប្រើពណ៌ខ្មៅទៅវាឃើញច្បាស់ពេកតែគ្រូសូមបញ្ជាក់បន្តិចណានៅក្នុងចំណុចនេះបើសិនជាអ្នកទាំងអស់គ្នាចង់ប្រើពណ៌សូកូឡាសុទ្ធក៏បានដែរប៉ុន្តែនេះគឺជា style របស់គ្រូដោយសារតែគ្រូលាយជាមួយពណ៌ខ្មៅដោយសារតែចិញ្ចើមរបស់មនុស្សយើងគឺមានរោមពណ៌ខ្មៅអញ្ចឹងហើយគ្រូតែងផលិតពណ៌ខ្មៅជាសរសៃគោលមួយមួយដើម្បីឲ្យវាស៊ីជាមួយនឹងចិញ្ចើមកំណើតតែបើសិនជាអ្នកទាំងអស់គ្នាចង់ជ្រៀកហើយដល់ហើយយើងធ្វើការលាប mascara ចិញ្ចើមពណ៌សូកូឡាសុទ្ធអីយើងអាចប្រើពណ៌សូកូឡាសុទ្ធក៏បានដែរបាទចំពោះគ្រូតាំងទី1គឺគ្រូប្រើជាមួយនឹងពណ៌ខ្មៅលេខកូដ01បន្ទាប់មកគឺគ្រូប្រើលេខកូដ02ដើម្បីបអូសម៉ោក្រោមលើក្នុងមួយសរសៃមួយសរសៃដល់ពេលដែលយើងបអូសម៉ោទាំងក្រោមទាំងលើគ្រប់សរសៃទាំងអស់ហើយយើងប្រើពណ៌សូកូឡាវិញដើម្បីធ្វើជាកូនសរសៃ baby hair នៅក្នុងចន្លោះរបស់វានឹងឥឡូវចាំគោយើងគឺបានហើយរាល់ហើយគឺយើងប្រើជាមួយនឹងពណ៌សូកូឡាវិញដើម្បីធ្វើជាកូនសរសៃនៅចំចន្លោះចន្លោះកណ្ដាលកូនសរសៃយើងចង់ចាប់ផ្ដើមពីចំណុចណាមុនទៅក៏បានដែរយើងចង់ចាប់ផ្ដើមពីមុខទៅក៏បានពីកណ្ដាលទៅក៏បាននឹងអាស្រ័យទៅលើដែលយើងចង់ចាប់ពីណាទៅព្រោះពេលខ្លះយើងហ៊ានចាប់ពីមុខឯងខែលោដៃយើងដំបូងអត់ទាន់ស្មើលំនឹងដៃត្រូវខែលោធ្ងន់អញ្ចឹងយើងអាចចាប់ពីកណ្ដាលមុនក៏បានដែរការធ្វើបច្ចេកទេសបែបនេះនៅពេលដែលយើងជ្រៀកចិញ្ចើមហើយមិនថាចិញ្ចើមកោឬក៏កូនសរសៃហ្នឹងហើយអស់ចិញ្ចើមយើងគឺមើលទៅដូចធម្មជាតិអញ្ចឹងមើលទៅដូចចិញ្ចើមពិតអញ្ចឹងគេហៅថាចិញ្ចើមមានចំណុចតាក់ទាញដូចគេមានរោមចិញ្ចើមស្អាតពីធម្មជាតិអញ្ចឹងណាហើយបច្ចេកទេសខាងគ្រូហាង memory ទោះបីជាមកផាត់មុខអត់កោចិញ្ចើមក៏យើងផាត់បានដែរដូចជាចិញ្ចើមនៅក្នុងវីដេអូនេះគឺយើងអត់មានកោទេគឺយើងជ្រៀកយកតែម្ដងក៏នៅតែឃើញស្អាតព្រោះអីយើងមានតិចនិចក្នុងការជ្រៀកចិញ្ចើមដែលមិនចាំបាច់កោហើយបច្ចេកទេសលម្អិតខ្លាំងគឺមាននៅក្នុងវីដេអូគ្រូផាត់មុខរបស់យើងផ្ទាល់តែម្ដងចំនួនអ្នកចុះឈ្មោះគឺកើនជារៀងរាល់ថ្ងៃហើយចំពោះ feedback ក៏ច្រើនដែរការបង្រៀនគឺលម្អិតខ្លាំង។